លោកហ៊ុនសែនទទួលស្គាល់ថាមិនទាន់ដឹងពីប្រសិទ្ធភាពវ៉ាក់សាំងចិនតែយល់ព្រមទទួលយកវ៉ាក់សាំងមួយលានដូសទុកចាក់ឲ្យពលរដ្ឋខ្មែរសច្ញាតនឹងមន្ត្រីសហជីពបន្តទាមទារយុត្តិធម៌សម្រាប់លោកជាវិជាអតីតប្រធានសហជីពសេរីកម្មករសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាអំពាវនាវឲ្យតុលាការបញ្ចប់ការប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីធ្វើទុកបុកម្នេញអ្នកសារព័ត៌មានរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀត ជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានទាំងនេះពឹសដាចលនានាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីអ្នកស្រីមូសុខហួរអនុប្រធានគណៈបកសង្គ្រោះជាតិបានទៅដល់ប្រលានយន្តហោះទីក្រុងលូសអាន់ជេលេសនៃរដ្ឋកាលីហ្វ័រញ៉ាហើយនៅព្រឹកប្រហែលថ្ងៃសៅរ៍ទី16ខែមករានេះអ្នកស្រីនឹងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិមួយចំនួននៅរោងចាំឡើងយន្តហោះបន្តពីទីក្រុងលូសអាន់ជេលេស តាមជើងហោះហើរស៊ីងកាពួរអែរឡាញឆ្ពោះទៅកាន់ប្រទេសសិង្ហបុរីថ្ងៃទី17មករាអ្នកស្រីនឹងគណៈប្រតិភូនឹងធ្វើដំណើរបន្តពីប្រទេសសិង្ហបុរីទៅកម្ពុជាតែម្ដងចាសសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍របស់យើងជាមួយអ្នកស្រីមូសុខហួរអំពីរឿងនេះនៅពេលបន្តិចទៀត ចូលនៅនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីអ្នកចូលរួមយុទ្ធនាការបញ្ចប់អំពើនៃតនភាពនៃគណៈបកសង្គ្រោះជាតិបានចុះហត្ថលេខាគាំទ្រយុទ្ធនាការនេះបានជាង 50,000 ពីប៉ុណ្ណេះគិតត្រឹមយប់ថ្ងៃទី15ខែមករាប្រជាពលរដ្ឋនិងសកម្មជនគណៈបកសង្គ្រោះជាតិបានបន្តចុះហត្ថលេខាគាំទ្រយុទ្ធនាការបញ្ចប់នៃតនភាពឬភាពគ្មានទោសពៃដល់ជនល្មើសនៅកម្ពុជាដោយក្រុងប្រមូលស្នាមមេដៃប្រជាពលរដ្ឋប្រមាណកន្លះនាក់ដើម្បីដាក់ញត្តិទៅតុលាការអន្តរជាតិនានាឲ្យជួយរកយុត្តិធម៌ជូនក្រុមជនរងគ្រោះដែលបានស្លាប់ដោយអយុត្តិធម៌ក្រោមរបបគ្រប់គ្រងរបស់លោកហ៊ុនសែន ក្រុមការងារនេះឲ្យដឹងថាមានអ្នកជំនាញដើម្បីរៀបចំសៀវភៅសមកពីសាកលវិទ្យាល័យល្បីមួយរូបនៅប្រទេសអូស្ត្រាលីនិងទទួលខុសត្រូវលើការចងក្រងឯកសារព្រឹត្តិការណ៍បោកគ្រាប់បែកចូលវងបាតកោដែលដឹកនាំដោយលោកសំរងស៊ីក្នុងពេលតវ៉ាទាមទាររកយុត្តិធម៌សង្គមនិងទាមទារឲ្យកំណែទម្រង់ប្រព័ន្ធយុត្តិធម៌កាលពីថ្ងៃទី 30ខែមីនាឆ្នាំ1977ទន្ទឹមនឹងគ្នានេះក្រុមការងារនេះក៏កំពុងតែចងក្រងសំណុំរឿងលោកជាវិជា លោកបណ្ឌិតកែមលីលោកឈុតវុធីប្រដេជ្ជប្រគុណសំបុនធឿនករណីសម្លាប់អ្នកកាសែតសិល្បករនិងព្រឹត្តិការណ៍រដ្ឋប្រហារថ្ងៃទី 5 ថ្ងៃទី 6 កក្កដាឆ្នាំ 1997 ចលនានាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រី សេចក្តីរាយការណ៍តាក់ទងទៅនឹងការទាមទារឲ្យបញ្ចប់អំពើនៃតនភាពនេះដែរសច្ញាតនិងមន្ត្រីសហជីពបន្តទាមទារយុត្តិធម៌សម្រាប់អតីតប្រធានសហជីពសេរីកម្មករលោកជាវិជាដែលត្រូវបានឃាតកោបាញ់សម្លាប់ទាំងព្រឹកកាលពីថ្ងៃទី 22 ខែមករាឆ្នាំ 2009កន្លងទៅតើមន្ត្រីរដ្ឋាភិបាលឆ្លើយតបយ៉ាងណាចំពោះការទាមទារពន្លឺយុត្តិធម៌ក្នុងសំណុំរឿងដែលអូសបន្លាយពេល 17 ឆ្នាំមកនេះ ចលនានាងនៅបានស្ដាប់សេចក្តីរាយការណ៍នេះពុះស្ដានៅពេលបន្តិចទៀតនេះចលនានាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងការសង្ស័យថាមានការសាងសង់មូលដ្ឋានសឹករបស់ចិននៅកម្ពុជា លោកសំរងស៊ីស្នើឲ្យអង្គការសហប្រជាជាតិរៀបចំគណៈកម្មការអន្តរជាតិមួយដើម្បីបើកការសិបអង្កេតចំពោះការសាងសង់សំណង់ដែលសង្ស័យថាជាមូលដ្ឋានសឹករបស់ប្រទេសចិននៅលើទឹកដីប្រទេសកម្ពុជាមន្ត្រីរដ្ឋាភិបាលថាការលើកឡើងរបស់មេបកប្រឆាំងនេះគឺគ្រាន់តែជាការលើកឡើងដែលធ្វើឲ្យគេចាប់អារម្មណ៍ប៉ុណ្ណោះហើយអន្តរជាតិគ្មានសិទ្ធិលូកលាន់កិច្ចការផ្ទៃក្នុងរបស់កម្ពុជាបានទេចាប់ពីរដ្ឋធានី Washington លោកហេរស្មីរាយការណ៍ព័ត៌មាននេះលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិប្រាប់អាស៊ីសេរីថាមូលហេតុដែលលោកស្នើសុំនេះគឺដោយសារតែការបង្កើតមូលដ្ឋានសឹកនៅកម្ពុជានិងនាំឲ្យមានគ្រោះថ្នាក់ដល់សន្តិសុខនិងតំបន់
Look tapate camichia, tritamin on casabjit, sacum on trachit, dambay rip jam canak camatica on trachit mui, bakas banket, le casang song mulutan sacra bopetation, no lutak lapate camichia, casang song mulutan sacra bopate cry namui, no lutak lapate camichia, kijikarum look at prom prince Sunday pip, the crumb parish number one from Munda Kaisa mui, hijikar can bring them hind last Sunday pip, nun Sunday sock no knung the month as the acne tang mul. សារ៉ាមរិកកាលពីខែកក្កដាឆ្នាំ2019ធ្លាប់បានចាត់ទុកថាកម្ពុជាបានចុះហត្ថលេខាដោយសម្ងាត់ជាមួយប្រទេសចិននិងអនុញ្ញាតឲ្យយោធាចិនប្រើប្រាស់មូលដ្ឋានកងទ័ពជើងទឹកក្រៀមតាមរយៈកិច្ចព្រមព្រៀងសម្ងាត់នេះយោធាចិនអាចប្រើប្រាស់មូលដ្ឋានរៀមរយៈពេល30ឆ្នាំហើយកិច្ចសន្យានោះត្រូវបន្តដោយស្វ័យប្រវត្តិសម្រាប់រយៈពេល10ឆ្នាំក្រោយពីកិច្ចព្រមព្រៀង30ឆ្នាំបានបញ្ចប់កិច្ចសន្យានោះអនុញ្ញាតឲ្
ោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់អះអាងថារដ្ឋធម្មនុញ្ញកម្ពុជាមិនអនុញ្ញាតឲ្យមានវត្តមានកងទ័ពបរទេសនៅលើទឹកដីកម្ពុជាហើយក៏មិនអនុញ្ញាតឲ្យកងទ័ពកម្ពុជានៅលើទឹកដីបរទេសដែរលោកសំរងស៊ីថាលោកមិនជឿទៅលើការប្រកាសដោយឯកតោភាគីពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាកន្លងមកគ្មានមូលដ្ឋានកងទ័ពរបស់ប្រទេសចិននៅលើទឹកដីប្រទេសកម្ពុជាបានទេពីព្រោះផលប្រយោជន៍របស់លោកហ៊ុនសែនលាក់មិនចង់ឲ្យគេដឹងការពិតដោយសារតែលោកហ៊ុនសែនបានចំណេញពីចិនតាមរយៈការផ្ដល់លុយតែចិនជួយកម្ពុជាគឺគិតតែពីផលប្រយោជន៍ប៉ុណ្ណោះអ្វីដែលចិនចង់បានជាងគេពេលនេះគឺមូលដ្ឋានសឹកហើយពីព្រោះមានមូលដ្ឋានសឹកនៅកម្ពុជាជាពិសេសនៅខេត្តកោះកុងហ្នឹងគឺនាវាចម្បាំងចិនហ្នឹងអាចត្រួតពិនិត្យអាចមើលបិទផ្លូវមិនអោយនាវាណាដែលមិនជាសម្ព័ន្ធមិត្តជាមួយចិនណាអាចធ្វើដំណើរបានដោយសេរីអញ្ចឹងគឺចិនមានឥទ្ធិពលខ្លាំងណាស់ចិនមានព្រៀបហើយដោយមានមូលដ្ឋានសឹកនៅកោះកុងហ្នឹងកោះកុងហើយនឹងរៀមទៅទឹមគ្នាហ្នឹងហើយចិនច្បាស់ជាដាក់សម្ពាធហើយហ៊ុនសែនត្រូវការលុយត្រូវការជំនួយដើម្បីជួយឲ្យរបបគាត់បាននៅរស់គឺត្រូវការចិនបំផានអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផាន់ថាការលើកឡើងរបស់លោកសំរងស៊ីនេះគឺជារឿងនយោបាយដោយសារតែការលើកឡើងថាឲ្យប្តឹងទៅសហគមន៍អន្តរជាតិគឺគ្រាន់តែជាការធ្វើឲ្យមហាជនចាប់អារម្មណ៍តែប៉ុណ្ណោះអង្គការសហជាតិនឹងគឺมันមានសិទ្ធិឲ្យសម្រេចទៅក្នុងអេស្វ័យភាពឬនៃអត្តប្រតិភពរបស់ប្រទេសណាមួយទេមកអាស្រ័យដោយបើសិនជាយើងមើលឃើញប្រទេសជប៉ុនឬក៏ប្រទេសហ្វីលីពីនឬប្រទេសដទៃទៀតដែលគេដាក់មូលដ្ឋានសឹកបរទេសទៅលើដីរបស់ពួកខ្លួននោះគឺគេមិនដែលទៅសុំការអនុញ្ញាតពីអង្គការសហប្រជាជាតិនោះទេអានឹងគឺជាការនិយាយដោយអេភ្លីភ្លើបំផុតអានឹងបាទរដ្ឋាភិបាលរបស់លោកហ៊ុនសែនប៉ុន្មានឆ្នាំចុងក្រោយនេះបានបែកខ្នងដាក់ពួកប្រចាំប្រទេសកាន់តែខ្លាំងដល់ងាកទៅរកការពង្រឹងទំនាក់ទំនងវិស័យយោធានិងនយោបាយជាមួយប្រទេសចិនវិញទីក្រុងប៉េកាំងក៏ធ្លាប់បានផ្ដល់ជំនួយឥតសំណងនិងកម្ចីឥណទានព្រមទាំងសម្ភារៈបរិការផ្សេងៗនៅក្នុងបរិបទនេះកិច្ចសហប្រតិបត្តិការជាច្រើនរវាងរបបក្រុងភ្នំពេញនិងទីក្រុងប៉េកាំងត្រូវបានរៀបចំឡើងជាបន្តបន្ទាប់មួយចំនួនត្រូវប្រកាសឲ្យដឹងជាសាធារណៈប៉ុន្តែខ្លះទៀតត្រូវរក្សាការសម្ងាត់ជាពិសេសការចាប់ប្រកាន់ថាមានវត្តមានកងទ័ពបរទេសបង្កើតនៅមូលដ្ឋានកងទ័ពជើងទឹកក្រៀមខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាប្រិយមនៈស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកអាស៊ីសេរីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិមិត្តទាំងឡាយដែលបន្តគាំទ្រផ្ដល់ទំនុកចិត្តនិងមានភក្ដីភាពចំពោះកម្មវិធីផ្សាយរបស់យើងខ្ញុំជាប្រចាំចាក់គិតរហូតមកទល់ពេលនេះចំនួនអ្នកតាមដានឬ Subscribers នៅលើទំព័រ YouTube ផ្លូវការរបស់យើងមានជិត1លានអ្នកហើយចាសសូមប្រិមិត្តជួយចុចនៅលើពាក្យ Subscribe នៅលើទំព័រ YouTube ផ្លូវការរបស់យើងគឺ youtube.com/rfa_khmer_video ដើម្បីក្លាយជា Fan ទី1លានអ្នករបស់យើងនឹងទទួលបាននូវព័ត៌មានទាន់ហេតុការណ៍គួរជាទីទុកចិត្តពាក់ព័ន្ធទៅនឹងកម្ពុជាចាប់ប្រិយមិត្តក៏អាចបន្តចូលរួមចុច Like និង Share ទំព័រ Facebook ផ្លូវការរបស់យើងគឺ facebook.com/ofa cambodia និងចុចនៅលើពាក្យ Follow នៅលើទំព័រ Twitter ផ្លូវការរបស់យើងដែលមានអាសយដ្ឋាន twitter.com/radiofreeasiakh ចាសសូមអរគុណប
ចាលោកនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីងាកមករឿងសវនាការជំរះក្តីលោករងឈុនវិញម្ដងស្លាដំបងរាជធានីភ្នំពេញបានបើកសវនាការជំនុំជំរះក្តីលោករងឈុនព្រមទាំងមនុស្ស3នាក់ផ្សេងទៀតក្នុងសំណុំរឿងញុះញង់នៅថ្ងៃទី15ខែមករាម្សិលមិញតុលាការនៅថ្ងៃដដែលទើបសាកសួរបានលោករងឈុនតែម្នាក់ប៉ុណ្ណោះហើយក៏លើកពេលទៅជំនុំជំរះបន្តនៅខែកុម្ភៈខាងមុខទៀត មន្ត្រីសង្គមស៊ីវិលឃ្លាំមើលសវនាការនិងមេធាវីការពារក្តីលោករងឈុនរិះគន់ថាសំណួររបស់តុលាការដែលចោទសួរលោករងឈុនសកម្មជនព្រំដែននិងសិទ្ធិមនុស្សភាគច្រើនជាសំណួរដាក់បន្ទុកមិនមែនជាសំណួរចង់ដឹងការពិតនោះទេមេធាវីការពារក្តីលោករងឈុននៅតែប្រាប់ទៅតុលាការថាអ្វីដែលលោករងឈុនបានធ្វើពាក់ព័ន្ធទៅនឹងបញ្ហាព្រំដែនក្នុងនាមជាពលរដ្ឋនិងប្រើប្រាស់សិទ្ធិបញ្ចេញមតិដែលត្រូវបានធានាដោយច្បាប់ជាតិនិងច្បាប់អន្តរជាតិ លោកមេធាវីសំសុគងឲ្យដឹងថាចក្រមបានសួរកូនក្តីលោកពីការបង្កើតក្រុមឃ្លាំមើលរបស់លោករងឈុនសកម្មភាពចោះព្រំដែនការចាញ់សក្តីថ្លែងការណ៍ពាក់ព័ន្ធបញ្ហាព្រំដែននិងការផ្ដាល់សម្ភារឲ្យអាស៊ីសេរីកាលពីខែកក្កដាឆ្នាំ2020កន្លងទៅ លោកមេធាវីបានទៀតថាលោករងឈុនបានប្រាប់ទៅចក្រមវិញថាការបង្កើតក្រុមឃ្លាំមើលមិនមែនខុសច្បាប់នោះទេការបង្កើតក្រុមឃ្លាំមើលនេះជាបណ្ដាញរបស់អង្គការសង្គមស៊ីវិលដែលបានបង្កើតក្រុមនេះឡើងតាំងពីឆ្នាំ2002មកហើយគ្មានអាជ្ញាធរហាមឃាត់ឬបិទក្រុមនេះដែរលោកបន្តថាចំពោះការចោះទៅឃ្លាំមើលព្រំដែនគឺជាការបំពេញការងារសង្គមនិងក្នុងនាមជាពលរដ្ឋខ្មែរ ចំណែកការចាញ់សក្តីថ្លែងការណ៍គឺយោងទៅលើការប្រមូលព័ត៌មានពីប្រជាពលរដ្ឋនិងជាការប្រើប្រាស់សិទ្ធិសេរីភាពនៃការបញ្ចេញមតិដែលត្រូវបានធានានឹងការពារដោយរដ្ឋធម្មនុញ្ញទៅគោលដៅសំខាន់គឺត្រូវតកតទៅសួរប្រជាពលរដ្ឋតកតទៅការកំណត់ដីធ្លីឬការវត្តទីវកម្មហ្នឹងហើយក្រៅពីបានឡាប់ផលឬក៏បានព័ត៌មានពីប្រជាពលរដ្ឋគាត់ចេញសេចក្តីថ្លែងការណ៍ហ្នឹងគឺគាត់មិនចេញក្នុងនាមគណៈកម្មការគាត់យោងទៅហេតុផល លោកសំសុគងឲ្យដឹងទៀតថាសំណុំរឿងលោករងឈុនដែលត្រូវតុលាការចោទប្រកាន់ពីបទញុះញង់ក៏មានជនជាប់ចោទពីរនាក់ទៀតគឺសកម្មជនគណៈបកសង្គ្រោះជាតិលោកតុននិមលនិងប្រធានសមាគមកម្មករកម្ពុជាក្រៅប្រព័ន្ធកញ្ញាសកនិកាចំណែកសំណុំរឿងមួយទៀត ជនជាប់ចោទជាប្រធានគណៈបកផ្នែកឆ្នះលោកសួងសុផាន់ដែលតុលាការចោទប្រកាន់ពីបទញុះញង់ឲ្យមានភាពវឹកវរនិងបង្កអសន្តិសុខដល់សង្គមជាតិលោកសួងសុផាន់មិនបានយកមេធាវីការពារក្តីទេដោយទាមទារការពារក្តីដោយខ្លួនឯងវិញអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសែនករណាសង្កេតឃើញថាចក្រមព្យាយាមសួរសំណួរដាក់បន្ទុកលើលោករងឈុន លោកថាករណីលោករងឈុនដែលនិយាយតាក់ទងទៅនឹងបញ្ហាព្រំដែនជាសេរីភាពនៃការបញ្ចេញមតិមិនមែនជាការប្រព្រឹត្តបទញុះញង់នោះទេ ខ្ញុំយល់ថាចក្រមត្រូវមានការសាកសួររអាញាធរកម្ពុជាបានចាប់ខ្លួនលោករងឈុនកាលពីអាទិត្យថ្ងៃទី 31 ខែកក្កដាដោយចោទប្រកាន់នឹងបន្តឃុំខ្លួនក្រោយពេលអ្នកឃ្លាំមើលបញ្ហាព្រំដែនសហជីពនិងគ្រូបង្រៀនរូបនេះចោះឃ្លាំមើលនិងផ្ដាល់បទសម្ភាសជាមួយអាស៊ីសេរីពាក់ព័ន្ធទៅនឹងការចោទថាវៀតណាមរំលោភយកដីពលរដ្ឋខ្មែរនៅខេត្តត្បូងឃ្មុំ ការចាប់ខ្លួនលោករងឈុននេះក្រោយពីលោកហ៊ុនសែនបានព្រមានឹងចាប់ខ្លួនអ្នកណាហ៊ានយាយរិះគន់បញ្ហាព្រំដែន លោកមេធាវីសំសុគងឲ្យដឹងថាដើមបណ្ដឹងរដ្ឋប្បវេនីដែលបណ្ដឹងលោករងឈុនគឺជាគណៈកម្មាធិការចម្រុះកិច្ចការព្រំដែនកម្ពុជាដែលមានលោកវ៉ាកំហុងជាប្រធានចំណែកនៅក្រៅរបងតុលាការឯណោះវិញអាជ្ញាធរក៏រត់បន្ទឹងសន្តិសុខយ៉ាងតឹងរ៉ឹងដោយមិនអនុញ្ញាតឲ្យពលរដ្ឋសាច់ញាតិអ្នកជាប់ឃុំសង្គមស៊ីវិលនិងអ្នកសារព័ត៌មានទៅជិតតុលាការនោះឡើយអ្នកវិភាននយោបាយបណ្ឌិតឡាវមង្ហៃសរសេរនៅលើ Facebook លោកថា ខកចិត្តឥតបានចូលមើលសវនាការលោករងឆុននគរបាលថាអស់កន្លែងអង្គុយហើយនៅក្នុងបន្ទប់សវនាការអ្នកវិភាកជើងចាស់រូបនេះចង់ឃើញមានការបកស្រាយឲ្យច្បាស់នៅពាក្យថាញុះញង់ដោយផ្ទាល់ភាពវឹកវរធ្ងន់ធ្ងរសន្តិសុខសង្គមលោកលើកឡើងទៀតថាកាលពីបាតកម្មធំឆ្នាំ2013ដោយអត់មានថាមានអ្នកញុះញង់ដោយផ្ទាល់អត់ថាមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមផង
លោកបណ្ឌិតឡៅម៉ុងហៃឲ្យអ្នកសារព័ត៌មានដឹងថាការចោទប្រកាន់លោករងឈុនមិនទាន់បានពេញលេញជាក់លាក់តាមបទចោទប្រកាន់ដែលមានចែងតាមមាត្រា495នៃក្រមព្រហ្មទណ្ឌនោះទេរងឈុនបានដែលប្រាប្រាស់សេរីភាពថាបញ្ចេញមតិអានឹងគឺគេចោទប្រកាន់ចឹងទៅអានេះគឺពាក់ព័ន្ធដល់សិទ្ធិសេរីភាពរបស់បុគ្គលនោះគ្រប់គ្នាណាបាទសាលាដំបងរាជធានីភ្នំពេញនឹងបន្តជំនុំជម្រះក្តីលោករងឈុនរួមទាំងមនុស្ស3នាក់ទៀតនៅថ្ងៃទី3ខែកុម្ភៈខាងមុខមុនប្រមាណថ្ងៃដែលតុលាការជំនុំជម្រះក្តីលោករងឈុនបានសរសេរលិខិតមួយពីពន្ធនាគារបង្ហាញពីក្តីបារម្ភអំពីការបាត់បង់ការងាររបស់កម្មករកម្មការិនីរោងចក្រដែលរោងចក្រមួយចំនួនកំពុងព្យួរការងារជាបន្តបន្ទាប់ដោយគ្មានអ្នកបញ្ជាទិញបន្ទាប់ពីកម្ពុជាបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធពីអឺរ៉ុបឬ EBA 20% និង GSP របស់អាមេរិកក៏មិនទាន់បន្តសុពលភាពឲ្យកម្ពុជានៅឡើយលិខិតដដែលស្នើទៅរដ្ឋាភិបាលបញ្ឈប់ការចាប់ខ្លួនសកម្មជនសិទ្ធិមនុស្សនិងនយោបាយហើយត្រូវដោះលែងអ្នកជាប់ឃុំព្រមទាំងស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញដើម្បីកម្ពុជាអាចទទួលបានការផ្ដល់ EBA 20% ឡើងវិញនិងការផ្ដល់សុពលភាព GSP របស់អាមេរិកដើម្បីស្ថិរភាពសង្គមសេដ្ឋកិច្ចការងារនិងជីវភាពរបស់កម្មករចាលូននាងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីងាកមកសំណុំរឿងសកម្មជនសង្គមគឺកញ្ញាសោមេតានៅក្នុងពន្ធនាគារវិញម្ដងមន្ត្រីនាំពាក្យពន្ធនាគារនៅថ្ងៃទី15ខែមករាម្សិលមិញនេះអះអាងថាមន្ត្រីពន្ធនាគារនឹងបញ្ជូនកញ្ញាសោមេតាទៅព្យាបាលនៅមន្ទីរពេទ្យជាថ្មីម្ដងទៀតដើម្បីតាមដានជំងឺឲ្យអស់ការសង្ស័យសង្គមស៊ីវិលយល់ឃើញថាអ្នកជាប់ឃុំទាំងអស់មានសិទ្ធិទទួលបានសេវាព្យាបាលហើយមន្ត្រីពន្ធនាគារគួរបញ្ជូនពួកគេទៅព្យាបាលនៅខាងក្រៅដើម្បីកុំឲ្យមានការរិះគន់ជាបន្តទៀតចាប់ពីរដ្ឋធានី Washington លោកសេចបណ្ឌិតរាយការណ៍អំពីរឿងនេះអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកដុតសាវណ្ណាថ្លែងថាមន្ត្រីពន្ធនាគារបានយកចិត្តទុកដាក់ព្យាបាលរបួសឲ្យកញ្ញាសោមេតាជាប្រចាំមិនដោយការលើកឡើងរបស់សាច់ញាតិកញ្ញានោះទេលោកបន្តថាអក្ខរៈជើងរបស់កញ្ញាសោមេតាគឺក្រុមគ្រូពេទ្យតម្រូវឲ្យកញ្ញាព្យាយាមកម្រើកធ្វើលំហាត់ប្រាណដោយការដើរជាដើមដើម្បីការពារការស្ពឹកជើងដើរពំរួចលោកសង្កត់ធ្ងន់ថាក្រុមគ្រូពេទ្យនៅឯមន្ទីរពេទ្យរុស្ស៊ីបានបញ្ជាក់កន្លងមកថាអក្ខរៈរបួសរបស់កញ្ញាសោមេតាពុំមានសភាពធ្ងន់ធ្ងររហូតតម្រូវឲ្យសម្រាកព្យាបាលនៅមន្ទីរពេទ្យខាងក្រៅនោះទេប៉ុន្តែតម្រូវឲ្យកញ្ញាធ្វើតាមការណែនាំរបស់ក្រុមគ្រូពេទ្យលោកនុតសាវណ្ណាអះអាងថាមន្ត្រីពន្ធនាគារនឹងបញ្ជូនកញ្ញាទៅពិនិត្យជាថ្មីម្ដងទៀតនៅឯមន្ទីរពេទ្យដើម្បីបំបត្តិការសង្ស័យនិងតាមដានជំងឺរបស់កញ្ញាលោកបញ្ជាក់ថាលោកនឹងទទួលខុសត្រូវគ្រប់បែបយ៉ាងចំពោះការធ្វើប្រហែសរបស់មន្ត្រីពន្ធនាគារក្នុងការព្យាបាលជំងឺរបស់កញ្ញាសុមេតាប្រសិនបើរបួសជើងរបស់កញ្ញាវិវត្តទៅកាន់តែអាក្រក់ជាងនេះឬរហូតដល់ពិការជើងជាដើមនោះតែបើខាងខ្ញុំមិនបានយកចិត្តទុកដាក់អីឲ្យបានសមរម្យអាហ្នឹងយើងទទួលខុសត្រូវថាយើងមានការធ្វើប្រហែសបណ្ដាលឲ្យជនជាប់ឃុំហ្នឹងទទួលផលប៉ះពាល់លើសុខភាពដោយការធ្វើប្រហែសរបស់មន្ត្រីយើងហ្នឹងយើងទទួលខុសត្រូវតាប៉ុន្តែបើគាត់ទៀមទាហួសហេតុណាលើសពីលទ្ធភាពលើសពីស្ថានភាពជាក់ស្ដែងហើយគាត់ទៀមទាតាមចិត្តគាត់ណាខុសច្បាប់អូបែបបន្តិចទីអីអាហ្នឹងគាត់ទៀមទាអញ្ចឹងឲ្យខ្ញុំទៅធ្វើមិនអូបើគាត់លាក់ខ្លួនពីការអាហ្នឹងយើងត្រូវជ្រាវឡើងវិញថាមូលហេតុអីណាបើគាត់លាក់ខ្លួនពីការយើងនឹងស្រាវជ្រាវឡើងវិញលោកនុតសាវណ្ណាមិនបញ្ជាក់ឲ្យច្បាស់ថានឹងបញ្ជូនកញ្ញាសោមេតាទៅព្យាបាលនៅមន្ទីរពេទ្យនៅពេលណាឬក៏នៅមន្ទីរពេទ្យណាមួយនោះទេការអះអាងរបស់លោកនុតសាវណ្ណាបែបនេះគឺនៅក្រោយពេលដែលសាច់ញាតិរបស់កញ្ញាសោមេតាបានលើកឡើងថាស្ថានភាពសុខភាពរបស់កញ្ញាសោមេតានៅក្នុងពន្ធនាគារទ្រុឌទ្រោមខ្លាំងជាងមុនហើយជើងដែលរបួសដោយសារដួលនៅក្នុងបន្ទប់ទឹកកន្លងមកនោះប្រែទៅជារួមស្វិតបន្តិចម្ដងបន្តិចម្ដងហើយឈឺចាប់គ្រប់ពេលដែលកម្រើកម្ដងម្ដងហើយមន្ត្រីពន្ធនាគារមិនអើពើនឹងព្យាបាលរបួសរបស់កញ្ញាឲ្យបានដិតដល់នោះទេប្អូនស្រីរបស់យុវជនខ្មែរថាវរៈកញ្ញាសោមេតាគឺកញ្ញាអេងវ៉ាន់ឌីឲ្យអាស៊ីសេរីដឹងថាកញ្ញាត្រេកអរដែលមន្ត្រីពន្ធនាគារបញ្ជូនបងស្រីរបស់ខ្លួនមកព្យាបាលនៅមន្ទីរពេទ្យខាងក្រៅពន្ធនាគារព្រោះកញ្ញាបារម្ភពីស្ថានភាពជំងឺរបស់បងស្រីរបស់ខ្លួនជាខ្លាំងកញ្ញានៅតែទទូចស្នើសុំឲ្យមន្ត្រីពន្ធនាគារនិងតុលាការអនុញ្ញាតឲ្យបងស្រីរបស់ខ្លួនបាននៅក្រៅឃុំដើម្បីព្យាបាលជំងឺនេះឲ្យបានដិតដល់
ដំណឹងនេះគឺធ្វើឲ្យយើងមានការរំពឹងទុកហើយនឹងក៏មានអារម្មណ៍ថាត្រៃអរដែរគ្រាន់ថាមិនដឹងថ្ងៃណាដែរគាត់ទទួលគាត់មកអញ្ចឹងបងជួយជំរុញឲ្យគាត់បញ្ជូនបងខ្ញុំមកឆាប់ៗបងពួកអីអាការៈគាត់ហ្នឹងចាប់ផ្ដើមសោយខ្លាំងមែនទែនទ្រុឌទ្រោមខ្លាំងមែនទែនខ្ញុំព្យាយាមទៅរកទឹករកមកទឹកទៅពីដងមកដងអញ្ចឹងគឺដើម្បីតាមដានសុខភាពគាត់ទៅទីយ៉ាងណាទៅធ្វើឲ្យខ្ញុំមករយៈអញ្ចឹងខ្ញុំ
ះសាការផ្ដល់បទសម្ភាសអំពីករណីសុវត្ថិភាពសុខភាពរបស់បងស្រីខ្លួននៅក្នុងពន្ធនាគារនោះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអមសម្បត្តិស្វាគមន៍ចំពោះការយកចិត្តទុកដាក់របស់មន្ត្រីពន្ធនាគារទៅលើអ្នកជាប់ឃុំលោកបន្តថាប្រសិនបើខាងមន្ទីរពេទ្យតម្រូវឲ្យកញ្ញាសូមេតាសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យមន្ត្រីពន្ធនាគារគួរបញ្ជូនកញ្ញាមកព្យាបាលដើម្បីបង្ការកុំឲ្យជំងឺកាន់តែរីកធូនធ្ងរឡើងលោកទទូចឲ្យតុលាការគួរពន្យារនីតិវិធីរបស់ខ្លួនជុំវិញការចាប់ខ្លួនក្រុមយុវជនទាំងនេះដោយត្រូវពិនិត្យមើលឲ្យបានច្បាស់លាស់អំពីការអនុវត្តសិទ្ធិរបស់ប្រជាពលរដ្ឋនិងអ្វីជាបទល្មើសនោះរឿងនៅពន្ធនាគារអានឹងបើសិនជាការឆ្លាក់នៅហើយគាត់មានបញ្ហានៅក្នុងពន្ធនាគារជំងឺស៊ីស្កាត់ឬក៏អីផ្សេងផ្សេងអានឹងខាងពន្ធនាគារតែគាត់ទទួលខុសត្រូវនៅក្នុងការព្យាបាលឬក៏ផ្នែកដល់សេវាសុខភាពរបស់គាត់នឹងដូចជាបញ្ជូនទៅមន្ទីរពេទ្យជូនទៅអីហើយនឹងការរស់នៅនៅពន្ធនាគារឲ្យបានសមរម្យដូចជាជនចាប់ឃុំអ្នកដទៃស្មើភាពគ្នាណាតើតើនឹងការចាប់ខ្លួននិងការឃុំខ្លួនក្រុមយុវជនកន្លងមកនេះតើក្រុមអន្តរជាតិគេថាវាជាការលោកពំពេញទៅលើត្រីជាតិជាមូលដ្ឋានរបស់ពលរដ្ឋកញ្ញាសូមេតាត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីអំឡុងឆ្នាំ2020នៅខណ្ឌច្បារអំពៅហើយបញ្ជូនទៅតុលាការដោយចោទប្រកាន់ពីបទញុះញង់បង្កភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមការចាប់ខ្លួននេះក្រោយពេលកញ្ញាសូមេតានិងយុវជនដទៃទៀតបានព្យាយាមប្រមូលផ្ដុំគ្នាតវ៉ាសម្ដែងមតិនៅទីលានប្រជាធិបតេយ្យថ្មីនៅក្នុងខណ្ឌរិស្សីកែវខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍តកតងទៅនឹងការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជុំវិញរឿងវាក់សាំងវិញម្ដងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងទទួលស្គាល់ថាលោកនៅមិនទាន់ដឹងអំពីប្រសិទ្ធភាពពិតប្រាកដនៃវាក់សាំងចិនរួមទាំងវាក់សាំងប្រទេសដទៃទៀតក្នុងការការពារកុំឲ្យឆ្លងជំងឺ COVID-19 នោះនៅឡើយទេក៏ប៉ុន្តែលោកប្រកាសដោយមិនអល់ឯងទទួលយកវ៉ាក់សាំងផ្ដល់ដោយរដ្ឋាភិបាលចិនចំនួនដល់ទៅ1លានដូសដើម្បីទុកចាក់ជូនប្រជាពលរដ្ឋខ្មែរប្រមាណ50ម៉ឺននាក់វ៉ាក់សាំងផ្ដល់ដោយចិននេះមានឈ្មោះថាវ៉ាក់សាំងស៊ីណូហ្វាមលោកហ៊ុនសែនប្រកាសដូច្នេះនៅក្នុងសារសម្លេងផ្សាយជាសាធារណៈកាលពីយប់ថ្ងៃទី15ខែមករាលោកបានលើកយកអំណះអំណាងមួយចំនួនមកការពារការសម្រេចចិត្តប្រកាសទទួលយកវ៉ាក់សាំងពីប្រទេសចិននេះលោកថាទី1គឺដោយសារតែកម្ពុជាកំពុងទទួលរងការរីករាលដាលខ្លាំងនៃការឆ្លងជំងឺ COVID-19 នេះនិងទី2គឺដោយសារតែមេដឹកនាំប្រទេសចិនប្រទេសឥណ្ឌូនេស៊ីនិងមនុស្សរាប់លានអ្នកនៅលើពិភពលោកបានប្រើប្រាស់វ៉ាក់សាំងនេះរួចទៅហើយលោកបញ្ជាក់ថាកម្ពុជាមិនអាចរងចាំទ្រាំដល់ពេលមានវ៉ាក់សាំងទទួលស្គាល់ដោយអង្គការសុខភាពពិភពលោកបានទៀតទេកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីរបស់លោកតែងប្រកាសក្តែងក្តែងថាកម្ពុជានឹងមិនអនុញ្ញាតឲ្យប្រទេសណាមួយយកប្រជាពលរដ្ឋខ្លួនធ្វើជាធុងសម្រាមពិសោធន៍ឬជាសត្វកណ្តុរសម្រាប់ពិសោធន៍ប្រសិទ្ធភាពនៃវ៉ាក់សាំង COVID-19 នេះឡើយហើយថាកម្ពុជាសុខចិត្តរងចាំទទួលយកការទិញវ៉ាក់សាំងដែលទទួលស្គាល់ដោយអង្គការសុខភាពពិភពលោកវិញក៏ប៉ុន្តែលោកហ៊ុនសែនបានផ្លាស់ប្តូរចិត្តយ៉ាងឆាប់រហ័សក្នុងរយៈពេលមិនដល់មួយខែផងយ៉ាងណាលោកហ៊ុនសែនថ្លែងថាជនអតិភិបដែលនឹងត្រូវចាក់វ៉ាក់សាំងនេះរួមមានអ្នកនៅជុំវិញព្រះមហាក្សត្រអ្នកនៅជុំវិញខ្លួនលោកជុំវិញប្រធានប្រសិទ្ធភាពនិងរដ្ឋសភានិងក្រុមគ្រូពេទ្យគ្រូបង្រៀននិងកម្លាំងប្រដាប់អាវុធជាដើមលោកហ៊ុនសែនមិនបញ្ជាក់ទេថាតើព្រះមហាក្សត្ររូបលោកខ្លួនឯងនិងមន្ត្រីជាន់ខ្ពស់នៃគណៈរដ្ឋមន្ត្រីរបស់លោកនឹងសុខចិត្តនាំគ្នាចាក់វ៉ាក់សាំងចិននេះមុនគេឬយ៉ាងណានោះទេបច្ចុប្បន្នប្រទេសធំៗនៅទូទាំងពិភពលោករួមមានសហរដ្ឋអាមេរិកចក្រភពអង់គ្លេសអាល្លឺម៉ង់បារាំងរុស្ស៊ីនិងចិន
sắp tại ban bạc cả thá, khuôn rộng khơi và sang đồng bày cả phía công oi chlong chung ngư COVID-19. Có bản tay kê nơi mình toàn đăng ẩm phí bởi sự tập hiếp nơi vã sang tình nơi nơi lời tì. Hai ông ca sổ phía bị phục lúc, có nơi mình toàn bạc cả tựa sổ chạy lẽ, lơ vã sang rồi bọc bạc tế nà mùi nụ đài. Ông ca ní, còn tay bạc cả tựa sổ, xâm rạp ca bạc nông kri ở xón, nơi vã sang phá lật đòi crom hôn Pfizer, rồi bọc Amrit, nâng crom hôn BioNTech, rồi bọc Alamon tay bạc nọ. ចូលនៅនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍តេតងទៅនឹងការរីករាលដាលនៃជំងឺកូវីដ-19ដែរប៉ូលីសថៃបានឃុំខ្លួនពលករខ្មែរចំនួន11នាក់នៅខេត្តនារាធិវ៉ាត់នៅតំបន់ភូមិភាគខាងត្បូងប្រទេសថៃនៅគ្រាដែលពួកគេកំពុងលាក់ខ្លួននៅក្នុងផ្ទះមួយបន្ទាប់ពីមេខ្យល់បាននាំពួកគេមកពីប្រទេសម៉ាឡេស៊ីសារព័ត៌មានអនឡាញបឺណាញូស ឲ្យដឹងថាពលករចំណាក់ស្រុកទាំង11នាក់នោះរួមមានបុរស7នាក់និងស្ត្រី2នាក់រួមទាំងក្មេងស្រី2នាក់ផងអាជ្ញាធរថៃបានធ្វើតេស្តរោគជំងឺកូវីដ-19និងបានដាក់ពួកគេឲ្យធ្វើចតាលិស័កចំនួន14ថ្ងៃមុននឹងបញ្ជូនត្រឡប់មកកម្ពុជាវិញពលករចំណាក់ស្រុកទាំងនេះបានប្រាប់ប៉ូលីសថៃថាពួកគេធ្វើដំណើរពីតំបន់យូហូផ្នែកខាងត្បូងនៃប្រទេសម៉ាឡេស៊ីតាមរថយន្តមកដល់ព្រំដែនថៃ ក៏បានជួបពលរដ្ឋថៃពីរនាក់ជាមេខ្យល់ដែលបានដឹកពួកគេមកដងពីរនាក់តាមម៉ូតូយកមកលាក់ទុកនៅក្នុងផ្ទះមួយនៅតាមព្រំដែនពលករខ្មែរទាំងនោះមានបំណងធ្វើដំណើរត្រឡប់មកកម្ពុជាវិញបន្ទាប់ពីបាត់បង់ការងារក្រោយដែលរដ្ឋាភិបាលម៉ាឡេស៊ីប្រកាសដាក់ប្រទេសក្នុងភាពអាសន្នចាប់ពីថ្ងៃទី13ខែមករារហូតដល់ថ្ងៃទី1ខែសីហាឆ្នាំ2021ខាងមុខ ដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺកូវីដ-19សមត្ថកិច្ចថៃបានប្រកាសផ្តល់រង្វាន់ចំនួនទឹកប្រាក់10,000បាតឬប្រមាណជាង330ដុល្លារចំពោះការផ្តល់ព័ត៌មានពីជនណាដែលរត់ពន្ធមនុស្សខុសច្បាប់ចូលទឹកដីប្រទេសថៃពលករចំណាក់ស្រុកទាំងនោះប្រាប់ប៉ូលីសថាពួកគេបានបង់ប្រាក់ក្នុងម្នាក់ម្នាក់ចំនួន400ដុល្លារសម្រាប់មេខ្យល់ដើម្បីនាំពួកគេឆ្លងដែនចូលទៅទឹកដីថៃ ចលនានាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីរឿងដាច់ដែលឡែកមួយទៀតមជ្ឈមណ្ឌលជាតិគ្រប់គ្រងកងកម្លាំងរក្សាសន្តិភាពបោះសម្អាតមីនដោយមានការសហការជាមួយបញ្ជាការដ្ឋានទ័ពពិសេសកងទ័ពជើងគោកក្នុងអំឡុងពេល3ខែកន្លងមកនេះបានរកឃើញយុទ្ធភណ្ឌមិនទាន់ផ្ទុះក្រោមទឹក71000គ្រាប់នៅកន្លែងនាវាចម្បាំងលិច ក្នុងអំឡុង សង្គ្រាមកាលពីឆ្នាំ1975 នៅឃុំមានជ័យស្រុកស្រីសន្ធរខេត្តកំពង់ចាមគ្រាប់ជិត1000គ្រាប់ទាំងនេះត្រូវបានគេស្តុកទុកនៅទីតាំងសវត្ថិភាពឆ្ងាយពីទីប្រជុំជនជាប់មាត់ទន្លេនិងមានការយាមការ 24 ម៉ោងលើ 24 ម៉ោង មេបញ្ជាការកងបោះសម្អាតគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះនៅក្រោមទឹកលោកឧត្តមសេនីយ៍តូមីសុភាត្រូវបានកសែតភ្នំពេញប៉ុស្តិ៍ដកស្រង់សម្ដីថានាវាលិចនេះមានចំនួន2គ្រឿងគឺតូច1គ្រឿងនិងធំ1គ្រឿងដែលមានក្របសរុបប្រមាណ200ទៅ200តោនលោកបន្តថានាវាតូចត្រូវបានប្រជាពលរដ្ឋពុះជ្រៀកលក់អេតចាយបន្សល់តែក្របនៅរាយប៉ាយ ការរកឃើញនេះក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី30ខែកញ្ញាបានបង្កើតក្រុមជំនាញពិសេសនៃកងអនុសេនាធំបោះសម្អាតគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះក្រោមទឹកដែលមានសមាជិក ចំនួន 55 រូបដើម្បីចោះអនុវត្តកិច្ចសហប្រតិបត្តិការរករកនាវាចម្បាំងដែលលិចនិងបោះសម្អាតគ្រាប់មិនទាន់ផ្ទុះបានជាច្រើនតោនរបាយការណ៍របស់អាជ្ញាធរមានឲ្យដឹងថាកម្ពុជាក៏បានបោះសម្អាតផ្ទៃដីគ្រាប់មីនបង្កប់ក្រោមដី ចំនួន 750 គីឡូម៉ែត្រការ៉េដោយបានរកឃើញគ្រាប់មីនជិត30ម៉ឺនគ្រាប់ក្នុងនោះរួមមានគ្រាប់មីនប្រឆាំងនឹងមនុស្សជាតិមីនប្រឆាំងរថក្រោះនិងសំណល់ជាតិផ្ទុះដែលបានបន្សល់ទុកពីសង្គ្រាមអស់រយៈពេល 14 ឆ្នាំចាប់តាំងពីឆ្នាំ2006រហូតដល់ខែកក្កដាឆ្នាំ2020 កម្ពុជាក៏បានបដិញ្ញាបោះសម្អាតមីនឲ្យអស់នៅក្នុងឆ្នាំ 2025 ខាងមុខ នឹងគ្រោងចំណាយថវិកា 20 លានដុល្លារដោយមានជំនួយគាំទ្រពីដៃគូអភិវឌ្ឍន៍បតសំភារ ចលនានាងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រី
អ្នកស្រីមូសុខហួរអនុប្រធានគណៈបកសង្គ្រោះជាតិបានទៅដល់ប្រលានយន្តហោះទីក្រុង Los Angeles នៃរដ្ឋ California ហើយនៅព្រឹកប្រហែលថ្ងៃសៅរ៍ទី16ខែមករានេះអ្នកស្រីនិងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិមួយចំនួននៅរងចាំឡើងយន្តហោះបន្តពីទីក្រុង Los Angeles តាមជើងហោះហើរ Singapore Airlines ឆ្ពោះទៅកាន់ប្រទេសសង្ហបុរីថ្ងៃទី17មករាអ្នកស្រីនឹងគណៈប្រតិភូនឹងធ្វើដំណើរបន្តពីប្រទេសសង្ហបុរីទៅកម្ពុជាតែម្ដងចាជាបន្តទៅនេះសូមអញ្ជើញលោកនាងស្ដាប់បទសម្ភាសរវាងលោកទីនសាការីយ៉ានិងអ្នកស្រីមូសុខហួរអំពីការធ្វើដំណើរទៅកម្ពុជានេះដូចតទៅបាទលោកជំទាវលើថាឥឡូវនេះលោកជំទាវត្រឹមតែចោះយន្តហោះហើយបានដល់ពលានយន្តហោះនៅ Los Angeles នៅរដ្ឋ California ហើយហើយលោកជំទាវនឹងត្រៀមឡើងបន្តទៀតទៅដល់ទៅចោះនៅប្រទេសសង្ហបុរីតើនឹងចាប់ផ្ដើមឡើងបន្តទៀតនៅម៉ោងប្រហែលទេបាទចាក្រោយពីខ្ញុំបានជិះយន្តហោះអររយៈពេល6ម៉ោងខ្ញុំមកដល់ Los Angeles យប់នេះម៉ោង10យប់ទៅកប៉ាល់ហោះពី Los Angeles តាមយន្តហោះ Singapore ប៉ុន្តែខ្ញុំអាចដឹងថាគេបើកការិយាល័យគេនៅម៉ោង6យប់នេះដូចស្ដេច6ម៉ោងទៀតខ្ញុំនឹងដឹងថាខ្ញុំត្រូវជិះកប៉ាល់ហោះបន្តទៅទៀតយ៉ាងម៉េចទៀតចាបាទមកទល់មិញនេះអ្វីដែលលោកជំទាវមានប្រសាសន៍ថានឹងអាចដឹងនឹងដោយសារតែលោកជំទាវមិនមានវីសាទេខាងកុងស៊ុលខ្មែរខាងទូតខ្មែរដែលនៅអាមេរិកនេះគឺមានផ្ដល់វីសាជូនហើយបញ្ហាសំខាន់នឹងឡើងទៅបន្តដល់ចុះទៅនឹងប្រទេសសង្ហបុរីនៅពេលដែលឡើងនេះនឹងអាចដឹងថាគេនឹងអនុញ្ញាតឲ្យឡើងឬក៏មិនឡើងអញ្ចឹងបាទចាជាការត្រឹមត្រូវតែចំពោះយើងខ្ញុំវិញគឺយើងខ្ញុំបានសូមបញ្ជាក់ជូនបងប្អូនជនរៀមជាតិឲ្យជ្រាបថាយើងខ្ញុំនឹងតស៊ូរហូតទៅដល់ទីកន្លែងចុងក្រោយយើងខ្ញុំត្រូវតែត្រឡប់ទៅវិញបញ្ជាសិទ្ធិរបស់យើងខ្ញុំទៅមាតុភូមិនិវត្តយើងមាតុភូមិយើងហើយនឹងទៅឆ្លើយតបនឹងតុលាការដែលចាត់ប្រកាន់យើងខ្ញុំហើយនឹងទៅនៅជាមួយបងប្អូនជនរៀមជាតិជាពិសេសសកម្មជនយើងដែលកំពុងតែប្រឈមមុខនៅតុលាការដែរចាបាទបញ្ហាមួយទៀតនឹងគឺថាបើសិនជាក្នុងយប់នេះខាងក្រុមហ៊ុនអាកាសចរអនុញ្ញាតឲ្យលោកជំទាវបានហោះទៅតាមគម្រោងដែលចោះចោតនៅប្រទេសសង្ហបុរីហើយការដល់ហោះបន្តនៅថ្ងៃទី17មករាសំទុះថ្ងៃទី16មករានឹងដល់កម្ពុជាថ្ងៃទី17មករាអញ្ចឹងហ៎បាទនឹងហោះបន្តនេះហើយបើសិនជាពីសង្ហបុរីទៅគេមិនអនុញ្ញាតឲ្យឡើងទេដោយយោងលើគ្មានវីសាលោកជំទាវនឹងមានអ្វីជួបបាយអ្វីផ្សេងទេក្នុងការវិលទៅកម្ពុជាស្ថើមិចឲ្យបានដល់នេះបាទនៅក្នុងការធ្វើដំណើរនេះជាការធ្វើដំណើរដូចជាយើងទៅនៅក្នុងព្រៃដែលមានមីនអញ្ចឹងអញ្ចឹងយើងត្រូវដោះមីនម្ដងមួយម្ដងមួយចាហើយយើងមិនខ្លាចទេមីនស្អីក៏ដោយប៉ុន្តែសំខាន់គឺយើងត្រូវតែរំដោះប្រទេសជាតិយើងឲ្យចេញពីរបបដែលធ្វើបើកយកតុលាការមកធ្វើជាឧបករណ៍នយោបាយបាទការដែលធ្វើដំណើរនេះដូចជាមានមីនតាមផ្លូវច្រើនដែលលោកជំទាវចង់សម្ដៅថាឥឡូវនេះកូវីដកំពុងតែវាយលុកលើសកលលោកហើយការធ្វើដំណើរនឹងក៏រឹតត្បិតហើយវីសាចូលកម្ពុជាក៏មិនទាន់បានទៀតអញ្ចឹងទោះបីជាឧបសគ្គបែបនេះក៏ដោយនៅតែពុះពៀដើម្បីទៅធ្វើយ៉ាងណាឲ្យបានខ្ញុំចាប់អារម្មណ៍លោកជំទាវបានមានប្រសាសន៍ពីខាងមុននេះបន្តិចថាការដែលទៅនេះគឺដើម្បីទៀមទាយុត្តិធម៌សម្រាប់ខ្លួនឯងផងសម្រាប់ប្រជាពលរដ្ឋទាំងអស់ដែលនៅកម្ពុជាកំពុងតែរងនៅភាពអយុត្តិធម៌ផងនៅកាលពីថ្ងៃម្សិលមិញនេះអ្នករាយការណ៍ពិសេសជនរណាស្មីតនឹងក៏បានស្នើឲ្យអាជ្ញាធររបបក្រុងភ្នំពេញនឹងបើកផ្លូវឲ្យលោកជំទាវបានចូលទៅចូលរួមសវនាការដែរការដែលការស្នើសុំនេះឲ្យមកទល់ពេលនេះតើលោកជំទាវមានដំណឹងពីខាងណាពីខាងអាជ្ញាធរពីខាងភាគីណាថាតើនឹងអាចបើកផ្លូវឲ្យទេបាទដើម្បីទទួលបានការជំនុំជម្រះដោយយុត្តិធម៌នោះបាទទីមួយនៅក្នុងការស្នើសុំហើយនឹងកបតអន្តរកម្មពីភាគីណាក៏ដោយគឺភាគីនោះជាភាគីដែលគ្រប់គ្រងអ្នកឲ្យមានយុត្តិធម៌ឲ្យប្រទេសកម្ពុជាជាប្រទេសដែលមាននីតិរដ្ឋអញ្ចឹងរហូតដល់ពេលនេះការដែលបង្ហាញឲ្យឃើញថាទូទាំងសកលលោកកំពុងកែគេដាក់កៅភ្នែកគេទៅមើលនៅលើប្រទេសកម្ពុជាហើយដូច្នេះប្រទេសកម្ពុជាជាពិសេសរដ្ឋាភិបាលលោកហ៊ុនសែនត្រូវតែប្រុងប្រយ័ត្នពីព្រោះបើសិនជាមានការរំលោភសិទ្ធិដ៏ធ្ងន់ធ្ងររបៀបនេះជាពិសេសយកតុលាការយកមកធ្វើជាការលបលាយនយោបាយរបៀបនេះការនឹងអាចមានប្រតិកម្មធ្ងន់ធ្ងរហើយប៉ះពាល់ទៅដល់សេដ្ឋកិច្ចប្រទេសជាតិយើងដែរបាទមួយទៀតលោកជំទាវបានដាក់លិខិតទៅព្រះមហាក្សត្រដើម្បីឲ្យធ្វើព្រះអន្តរាគមទៅឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមដែរតាមមកទៅពេលនេះមានការឆ្លើយតបបែបណាទេពីខាងរាជវាំងបាទ
ជាការសោកស្ដាយរហូតដល់ពេលនេះខ្ញុំចាំដល់ចុងក្រោយបំផុតរំអានផ្ញើលិខិតថ្វាយប្រគុណប្រកាសរណានៅថ្ងៃទី5ខែមករាឥឡូវរហូតដល់ថ្ងៃនេះគឺជាថ្ងៃទី15ទៅហើយអត់មានបានទទួលដំណឹងអ្វីទេហើយខ្ញុំត្រូវតែចេញទៅឡើងយន្តហោះមកដល់ Los Angeles ហើយចា បាទអរគុណណាស់បើមើលទៅលោកជំទាវស្វាស្វែងគ្រប់វិធីទាំងអស់ដើម្បីរកច្រកដើម្បីចូលទៅតតល់នៅក្នុងសវនាការដល់កំពុងតែដំណើរការរឿងក្តីមេដឹកនាំគណៈបកប្រឆាំងនេះហើយមិនទាន់មានការឆ្លើយតបពីភាគីណាទេពិសេសពីខាងស្ថាប័នព្រះមហាក្សត្រពីខាងរដ្ឋាភិបាលក្រុមហ៊ុនពេញខ្លួនឯងតែម្ដងហើយទោះបីជាយ៉ាងណានៅតែពុះពៀទៅបើក្នុងករណីដែលលោកជំទាវទៅនេះឧទាហរណ៍ថាមិនមានឧបសគ្គអ្វីទេហើយពីក្រុមហ៊ុន អកាសចរសិង្ហបុរីអេរឡាញនិងអនុញ្ញាតឲ្យយើងធ្វើដំណើរទៅដល់គោលដៅទីក្រុងភ្នំពេញតែម្ដងប៉ុន្តែនៅពេលទៅដល់នឹងឧទាហរណ៍ប្រឈមនឹងបញ្ហាចាប់ខ្លួនហើយចឹងជាដើមតើលោកជំទាវនឹងសុខចិត្តទទួលយកបែបណាហើយនឹងមានបណ្ដាំបែបណាចុងក្រោយនេះបាទ លោកសូមអបអរជម្រាបជាជ្រាបថាពួកយើងខ្ញុំមានបេសកកម្មធំណាស់ហើយឆ្លោះទៅប្រតិកម្មពជាគឺយើងខ្ញុំអត់ខ្លាចនឹងការចាប់ចងហើយយើងខ្ញុំបានយល់ហើយចាប់យើងចុះអត់បញ្ហាទេយើងសុខចិត្តធ្វើម៉េចតែប្រតិជាតិយើងបានពពួករត់យើងបានយុតិធម៌យើងត្រៀមខ្លួនដើម្បីចូលប្រៃសយើងត្រៀមខ្លួនដើម្បីធ្វើចតលិស័ក នៅក្រុមដួលជាតំណាងរាស្ត្រប្រចាំមណ្ឌលកំពង់ស្ពឺលោកម៉ែនសថាវរិនតំណាងរាស្ត្រប្រចាំមណ្ឌលកំពង់ធំហើយនឹងអ្នកធ្វើដំណើរបួនរូបទៀតជាខ្មែរអាមេរិកកាំងចា៎បាទអរគុណច្រើនលោកជំទាវសូមធ្វើដំណើរមានសេចក្តីសុខហើយសូមឲ្យបានជោគជ័យនៅពេលសកកម្មវិលទៅកម្ពុជាវិញនេះយើងខ្ញុំនឹងតាមដានមើលអំពីការធ្វើដំណើរនេះបន្តទៀតបាទសូមអរគុណចា៎អរគុណអាស៊ីសេរីចា៎ បាទលោកនាងជាទីមេត្រីក្រោយពីខ្ញុំបានសម្ភាសន៍លោកជំទាវមុនសុខហ្នឹងខ្ញុំបានតេតតងទៅតំណាងក្រុមហ៊ុនអាកាសចរសង្ហបុរីខាងតំណាងក្រុមហ៊ុនអាកាសចរសង្ហបុរីសូមបដិសេធមិនធ្វើអធិប្បាយលើករណីលោកជំទាវមុនសុខហ្នឹងទេក៏ប៉ុន្តែខាងតំណាងក្រុមហ៊ុនអាកាសចរសង្ហបុរីបញ្ជាក់យ៉ាងដាច់ណាស់ថានឹងមិនអនុញ្ញាតឲ្យឡើងយន្តហោះទេចំពោះអ្នកដែលមិនមានទិដ្ឋាការចូលកម្ពុជាជំនន់ទេនោះបាទ ចូលនៅនាងកញ្ញាប្រិមមនស្ដាប់ជាទីមេត្រីសច្ញាតនឹងមន្ត្រីសហជីពបន្តទៀមទាយុតិធធម្មសម្រាប់អតីតប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាលោកជាវិជាដែលត្រូវបានឃាតកបបាញ់សម្លាប់ទាំងព្រឹកកាលពី17ឆ្នាំមុនមន្ត្រីរដ្ឋាភិបាលឆ្លើយតបថារដ្ឋាភិបាលអស់លទ្ធភាពស៊ើបអង្កេតសំណុំរឿងឃាតកម្មលោកជាវិជានេះហើយហើយជំរុញឲ្យអ្នកចង់បានយុតិធធម៌ ត្រូវស្វែងរកភស្តុតាងដាក់ជូនតុលាការដោយខ្លួនឯងវិញចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនលោកសនចាន់រដ្ឋាសូមជូនសេចក្តីរាយការណ៍នេះពុះស្ដាសច្ញានិងមន្ត្រីសហជីពលើកឡើងថាបើទោះបីជារដ្ឋាភិបាលបច្ចុប្បន្នគ្មានឆន្ទៈស្វែងរកឃាតករដែលបានបាញ់សម្លាប់លោកជាវិជាមកផ្ដន្ទាទោសតាមច្បាប់ក៏ដោយក៏ពួកគេមិនបោះបង់ការតស៊ូទាមទាររយុតិធធម៌សម្រាប់វីរៈជនកម្មករូបនេះឡើយប្អូនប្រុសបង្ការរបស់លោកជាវិជាគឺលោ
ាចរកឃើញឃាតករនៅអ្នកនៅពីក្រោយយកមកផ្ដន់ទាទោសជាក់ជាមិនខានដោយមិនអស់បន្លាយពេលរាប់សិបឆ្នាំបែបនេះឡើយលោកសង្ឃឹមថាបងប្រុសរបស់លោកនឹងទទួលបានយុត្តិធម៌នៅពេលដែលមានការផ្លាស់ប្ដូររដ្ឋាភិបាលបច្ចុប្បន្នតែនៃគិតកម្មលោកជីវជានឹងសម្រាប់ខ្ញុំដែលជាក្រុមគ្រួសារខ្ញុំគិតថាវាមិនមានសង្ឃឹមថារដ្ឋាភិបាលនឹងមានបំណងហើយហើយបើមានបំណងហ៎ក៏បានហើយដូច្នេះគ្រាន់តែបង្កើតគណៈកម្មាធិការអង្គរដ្ឋក្រសួងសេដ្ឋកិច្ចក្តីក្តីនឹងអានឹងគ្រាន់តែជាគេហៅថាកខកខងោធ្វើឲ្យល្អមើលប៉ុន្តែអាការសេដ្ឋកិច្ចការមានបំណងនឹងឆន្ទៈស្វែងរកអាគិតកោហ្នឹងគឺអត់មានទេប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាលោកជីវជាត្រូវបានឃាតករបាញ់សម្លាប់កាលពីព្រឹកថ្ងៃទី22ខែមករាឆ្នាំ2004នៅតូបលោកកសែតក្រៅវត្តលង្កាដែលនៅជិតបង្កាយនឹងភូមិគ្រឹះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងមុនការប្រហារនេះគឺនៅក្នុងខែកក្កដាឆ្នាំ2003លោកជីវវិជាធ្លាប់បានទទួលសារគម្រាមសម្លាប់តាមទូរស័ព្ទហើយលោកបានយកលេខទូរស័ព្ទនោះឲ្យប៉ូលីសព្រមអតនកម្រិតស្រាលរាជធានីភ្នំពេញឲ្យជួយស្រាវជ្រាវក៏ប៉ុន្តែប៉ូលីសឆ្លើយថាពួកគេមិនហ៊ានប៉ះពាល់ជននោះទេ
ពីព្រោះអ្នកគម្រាមនោះគឺជាមន្ត្រីមានឋានៈធំហើយប៉ូលីសប្រាប់ឲ្យលោកជីវវិជាត្រូវទៅរកកន្លែងមានសវត្ថិភាពទោះបីជាយ៉ាងណាលោកជីវវិជាមិនព្រមចាក់ចេញពីកម្ពុជាទេដោយលោកនៅតែបន្តតស៊ូទាមទារផលប្រយោជន៍ជូនកម្មករសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដដែលក្រោយឃាតកម្មលើលោកជីវវិជារយៈពេល2ថ្ងៃសមាជិកចាប់បានមនុស្ស2នាក់គឺលោកប៊ុនសំណាងនិងលោកសុកសំអឿនក៏ប៉ុន្តែក្រុមមន្ត្រីអង្គការសង្គមស៊ីវិលចាត់ទុកថាអ្នកទាំងពីរគឺជាឃាតករសពនិមិត្តដែលសមាជិកចង់បង្វែរពីការចាប់អារម្មណ៍រកឃាតករពិតនិងដើម្បីឲ្យសាធារណជនស្ងប់ចិត្តតែប៉ុណ្ណោះក្រោយការឃុំខ្លួនអ្នកទាំងពីរអស់រយៈពេលជាច្រើនឆ្នាំគឺនៅខែកញ្ញាឆ្នាំ2013តុលាការកំពូលបានសម្រេចដោះលែងពួកគេឲ្យមានសេរីភាពឡើងវិញក្រុមហេតផលថាផោះតាងនិងសាកសីដាក់បន្ទុកមិនបានស៊ីសង្វាក់គ្នាដោយការចាប់ប្រកាន់នោះទេក្រោយមកទៀតដោយសារមានការរិះគន់ពីមជ្ឈដ្ឋាននានាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្រេចបង្កើតគណៈកម្មការអន្តរក្រសួងស៊ើបអង្កេតពិសេសលើឃាតកម្មសម្លាប់លោកជីវវិជានិងមេសហជីពពីររូបផ្សេងទៀតគឺលោកហ៊ីវធីនិងលោករស់សវណ្ណរ៉េតនៅឆ្នាំ2015តែមកទល់ពេលនេះអញ្ញាធមមិនទាន់បានបង្ហាញលទ្ធផលឬក៏ប្រាប់ពីការវិវត្តនៃដំណើរការស៊ើបអង្កេតសំណុំរឿងនេះនៅឡើយទេប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផាននៅតែអះអាងថាសំណុំរឿងឃាតកម្មលើលោកជីវវិជាមិនទាន់បិទបញ្ចប់នៅឡើយទេប៉ុន្តែលោកមិនបានបញ្ជាក់អំពីការវិវត្តបន្តិចណាមួយនៃលទ្ធផលស៊ើបអង្កេតនេះទេលោកផៃស៊ីផាបន្តថាប្រសិនបាននរណាចង់បានយុត្តិធម៌សម្រាប់លោកជីវវិជាពួកគេត្រូវស្វែងរកផលតាងថ្មីថ្មីដាក់ជូនតុលាការដោយខ្លួនឯងចំណែករដ្ឋាភិបាលវិញលោកថាគ្មានលទ្ធភាពស៊ើបអង្កេតរឿងនេះទេលោកអះអាងថាករណីអសមត្ថភាពដោះស្រាយសំណុំរឿងឃាតកម្មលើលោកជីវវិជានេះនឹងមិនប៉ះពាល់ដល់ប្រជាប្រិយភាពរបស់គណៈបកកណ្ដាលអំណាចឡើយព្រោះនៅប្រទេសផ្សេងៗក៏មានរឿងអយុត្តិធម៌កើតឡើងជាច្រើនដែរខ្ញុំបន់ស្រន់ឲ្យអ្នកដែលទៀមទានហ្នឹងគួរតែទៀមទារកអ្នកសម្លាប់ពិតប្រកបឲ្យសម្រាប់ប្រធានាធិបតីសហរដ្ឋអាមេរិកឆានខេណេឌីណាគួរតែជួយឲ្យនំផងឬក៏តតាំងជាមួយរដ្ឋាភិបាលអាមេរិកខាងផងពួកនំរដ្ឋាភិបាលនោះគេមានធនធានគ្រប់គ្រាន់ទាំងអស់រដ្ឋាភិបាលយើងមិនបើប្រៀបធៀបធនធានជាមួយគេហ្នឹងគឺវាឆ្ងាយណាស់មិនស្អីមានធនធានទេដូច្នេះរោគនេះគឺក្នុងន័យរោគអេទិសដៅអេពាណិជ្ជកម្មខាងផ្នែកនយោបាយឬសកម្មជនទេចាំមិនយកចិត្តទុកដាក់ទេអាហ្នឹងការលើកឡើងនេះត្រូវបានច្រានចោលដោយសាច់ញាតិដែលជាប្អូនប្រុសបង្កើតរបស់ជនរងគ្រោះគឺលោកជាមនីលោកថ្លែងទាំងហួសចិត្តនិងអស់សំណើចថាលោកផៃស៊ីផានគួរតែដឹងអំពីទូននីតិនិងកាតព្វកិច្ចរបស់រដ្ឋាភិបាលមិនគួរចេះតែនិយាយឲ្យរួចតែពីមាត់និងយកករណីនៅប្រទេសផ្សេងមកធ្វើជាលេសនោះទេលោកជាមនីជឿថាប្រសិនបើរដ្ឋាភិបាលមានឆន្ទៈរកឃាតករពិតមែននោះគឺគ្មានអ្វីពិបាកទេព្រោះអតីតស្នងការក្រុងភ្នំពេញដែលកំពុងជាប់ពន្ធនាគារគឺលោកហេងពៅនិងមន្ត្រីនគរបាល២អ្នកផ្សេងទៀតដែលជាគូកនរបស់លោកហេងពៅគឺមានលោកហិនសុងនិងលោកលីរ៉ាស៊ីគឺជាសាក្សីសំខាន់ដែលបានដឹងរឿងរ៉ាវនិងអ្នកដែលពាក់ព័ន្ធនៃការបាញ់សម្លាប់បងប្រុសរបស់លោកជាទូទៅអត់មានអីរឿងអាចកំបាំងទេព្រោះលោកហេងពៅក៏ស្គាល់បាននិយាយដែរគាត់ថារឿងសេដ្ឋកម្មលោកជីវជាគឺគាត់ថាអាហ្នឹងវាអត់មានអីប្របាក់អើអាហ្នឹងគាត់ចាប់គុកហើយណាអញ្ចឹងរឿងដល់18-19ឆ្នាំហើយហើយនៅតែជារឿងប្របាក់អើទៀតអាហ្នឹងវាមិនគួរឲ្យជឿព្រោះលោកហេងពៅអាចទៅលោកហេងពៅជួតទៅឬលោកហ៊ុនសុងជួតទៅដឹងតែលោកហ៊ុនសុងមិនដឹងនេះមិនដឹងចាប់លោកហ៊ុនសុងហ៊ុនអីកងទៅតុលាការចង់ខិតចំណុំរឿងហើយខ្ញុំទៅសិក្សាតុលាការមិនយល់អាចតែបាក់ចំណុំរឿងទៅថាកាលពីថ្ងៃទី15ខែមីនាឆ្នាំ2017លោកហេងពៅបាននិយាយទៅកាន់អ្នកសារព័ត៌មាននៅក្នុងបរិវេណតុលាការកំពូលថាអ្នកសារព័ត៌មាននឹងបានដឹងថានរណាបាញ់សម្លាប់លោកជីវវិជានៅថ្ងៃអនាគតលើពីនេះលោកហេងពៅធ្លាប់បានប្រាប់កាសែតបរទេសមុនពេលដែលលោកហ៊ុនសែនមិនទាន់ចាប់ខ្លួនលោកពីប្រទេសម៉ាឡេស៊ីថាអតីតស្នងការនគរបាលជាតិកម្ពុជាលោកហុកឡង់ឌីបានបញ្ជាឲ្យលោកចាប់លោកសុកសំអឿននិងលោកប៊ុនសំណាងអស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីននិងអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រដើម្បីបំភ្លឺរឿងនេះបាននៅឡើយទេនៅក្នុងខួប17ឆ្នាំនៃឃាតកម្មលើលោកជីវវិជាសហព័ន្ធសហជីពសេរីកម្មករនៃប្រជាជនចក្រកម្ពុជារួមទាំងក្រុមកម្មករតំណាងសហជីពនិងក្រុមគ្រួសាររបស់ជនរងគ្រោះក្រុងរៀបចំពិធីរំលឹកខួបនេះនៅមុខរូបសំណាករបស់លោកជីវវិជាដែលស្ថិតនៅមុខវត្តលង្កានៅថ្ងៃទី22ខែមករាឆ្នាំនេះអតីតសហការីរបស់លោកជីវវិជានិងជាប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនមានប្រសាសន៍ថាលោកនឹងចូលរួមដាក់កម្រងផ្កានិងគោរពវិញ្ញាណខន្ធលោកជីវវិជាដូចរាល់ឆ្នាំលោកទទួលអនុញ្ញាតធននៅស្ថាប័នមានសមាជិកដែលពាក់ព័ន្ធរបស់រដ្ឋាភិបាលរកឃាតករពិតប្រាកដដែលបានសម្លាប់លោកជីវវិជាហើយក៏ស្នើបញ្ឈប់ការប្រព្រឹត្តអំពើហិង្សាមកលើមេដឹកនាំសហជីពផងដែរ
ពាក់ព័ន្ធករណីនេះយើងពិបាកនឹងបដូរទៅនៅប្រទេសផ្សេងណាព្រោះយើងតែងតែនិយាយអញ្ចឹងទៅដើម្បីបដូរទៅផ្សេងបន្តមកក៏ផុតការថាប្រកាសនិយាយទៅថាដូចតែគ្នាអញ្ចឹងមិនមានន័យអញ្ចឹងទេគឺរឿងករណីនេះដែលយើងស្នើឡើងឲ្យរកមានន័យថាវាប៉ះពាល់ទៅដល់សិទ្ធិសេរីភាពនិងអាយុជីវិតរបស់លោកជីវវិជាដែលជីវធានសហជីពមួយហើយដែលពិភពលោកដែលកោសានិងមិត្តភ័ក្តិហ្នឹងគឺគេចង់ឃើញយុត្តិធម៌ពិសេសកម្មករចង់ឃើញយុត្តិធម៌ភារយាលោកជីវវិជានិងអ្នកខ្លោមមើលមួយចំនួននៅតែចោទប្រកាន់ថាមូលហេតុដែលរបបលោកហ៊ុនសែនគ្មានឆន្ទៈស្វែងរកឃាតករពិតនេះគឺដោយសារតែរបបនេះគឺជាអ្នកនៅពីក្រោយខ្នងនៃការសម្លាប់លោកជីវវិជាពីព្រោះលោកជីវវិជាគឺជាវរៈជនកម្មករនិងជាសកម្មជនគណៈបកប្រឆាំងដែលអាចទាញទម្លាក់ប្រជាប្រិយភាពគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនខ្ញុំសនចាររថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនលោកនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅកាត់ថាខេមបូជាអំពាវនាវឲ្យបញ្ឈប់ការយកប្រព័ន្ធតុលាការធ្វើទុកបុកម្នេញលើអ្នកសារព័ត៌មានដែលកំពុងបំពេញវិជ្ជាជីវៈរបស់ខ្លួនការអំពាវនាវនេះបន្ទាប់ពីខេមបូជារកឃើញថាក្រមព្រហ្មទណ្ឌនៅតែជាឧបករណ៍ច្បាប់ដ៏មានឥទ្ធិពលនៅក្នុងការកាត់ទោសអ្នកសារព័ត៌មាននៅកម្ពុជាចាលោកទីនហ្សាការីយ៉ារាយការណ៍អំពីរឿងនេះសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាមើលឃើញថាតុលាការកម្ពុជានៅមិនទាន់ប្រើប្រាស់ច្បាប់ត្រឹមត្រូវនៅឡើយទេហើយការយកក្រមព្រហ្មទណ្ឌមកកាត់ទោសអ្នកសារព័ត៌មានគឺជាទង្វើគំរាមកំហែងធ្ងន់ធ្ងរលើសេរីភាពសារព័ត៌មានកម្ពុជាលើកឡើងបែបនេះចំថ្ងៃដោយម្ចាស់ស្ថានីយវិទ្យុនិងគេហទំព័ររដ្ឋសែនលោកសុកឧត្តមបានចប់ពន្ធនាគាររយៈពេល8ខែគត់មកដល់ថ្ងៃទី15មករានេះតុលាការខេត្តកំពង់ឆ្នាំងបានផ្តន្ទាទោសលោកសុកឧត្តមឲ្យចប់ពន្ធនាគាររយៈពេល20ខែនឹងពីនេះជាប្រាក់20លានរៀលពីបាត់ញុះញង់ឲ្យប្រព្រឹត្តបទអក្រក់ជាអាតក្រោយពីអ្នកកសែតរូបនេះបានចោះយកព័ត៌មានផ្សាយផ្ទាល់ពីចំនួនដីធ្លីរវាងប្រជាពលរដ្ឋនិងមន្ត្រីយោធាជនខ្ពស់ម្នាក់នៅក្នុងខេត្តកំពង់ឆ្នាំងកម្ពុជាបានចាត់ទុកសេចក្តីសម្រេចរបស់តុលាការបែបនេះជាឧទាហរណ៍ថ្មីចុងក្រោយមួយក្នុងចំណោមឧទាហរណ៍ជាច្រើនទៀតឆ្លុះបញ្ចាំងថាអ្នកសារព័ត៌មាននៅតែប្រឈមបទចោទយ៉ាងធ្ងន់ធ្ងរក្នុងពេលបំពេញការងារវិជ្ជាជីវៈរបស់ខ្លួននាយកប្រតិបត្តិសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាលោកណប់វិញចាត់ទុកសេចក្តីសម្រេចរបស់តុលាការខេត្តកំពង់ឆ្នាំងគឺជារឿងអយុត្តិធម៌លោកថាបើសិនជាខ្លឹមសារក្នុងសេចក្តីរាយការណ៍របស់អ្នកសារព័ត៌មានខុសឆ្គងឬលើសខ្វះត្រង់ណានោះគួរតែស្នើឲ្យកែតម្រូវពុំគួរប្រើក្រមព្រហ្មទណ្ឌអនុវត្តច្បាប់លើអ្នកសារព័ត៌មានដែលបំពេញវិជ្ជាជីវៈនោះទេយើងឃើញតុលាការយើងនៅតែប្រើប្រាស់ច្បាប់ដែលមិនបានត្រឹមត្រូវនៅក្នុងការយកច្បាប់ក្រមព្រហ្មទណ្ឌមកកាត់ទោសចំពោះសកម្មភាពរបស់បងប្អូនអ្នកសារព័ត៌មានចំណុចនេះគឺជាចំណុចមួយដែលធ្វើឲ្យយើងមានការព្រួយបារម្ភពីព្រោះថាអ្នកមានអំណាចយោធាដូចករណីអ្នកដែលបានចោទប្រកាន់លោកសុខឧត្តមហ្នឹងគឺជាមន្ត្រីយោធាដែលគាត់មានអំណាចមានអីនៅតំបន់ហ្នឹងហើយគាត់បានប្រើប្រាស់ក្រមព្រហ្មទណ្ឌហ្នឹងបានប្តឹងផ្តល់ហើយតុលាការទៅយកក្រមព្រហ្មទណ្ឌហ្នឹងមកកាត់ទោសកាត់អីលោកទៅទៀតបាទលោកណូវីក៏សម្គាល់ថាបច្ចុប្បន្នសេរីភាពសារព័ត៌មាននៅកម្ពុជាស្ថិតនៅក្នុងរូបភាពរដ្ឋបတ်និងគម្រាមកំហែងដដែលជាពិសេសអាជ្ញាធរហាមប្រាមរុញច្រាននិងគម្រាមលុបរូបថតអ្នកសារព័ត៌មានពេលកំពុងបំពេញការងារស្របពេលអ្នកសារព័ត៌មានជាច្រើនអ្នកកំពុងជាប់បណ្តឹងនៅតុលាការលោកចាត់ទុកទង្វើនេះគឺជាសញ្ញាគម្រាមកំហែងបំផិតបំភ័យចំពោះការអនុវត្តទូនាទីវិជ្ជាជីវៈរបស់អ្នកសារព័ត៌មានលោកសង្កត់ធ្ងន់ថាអ្នកសារព័ត៌មានមានទូនាទីសំខាន់ក្នុងការជួយសង្គមដូច្នេះរដ្ឋាភិបាលគួរតែផ្តល់កិច្ចសហការល្អនិងរួមគ្នាកែប្រែចំណុចខ្វះខាតក្នុងសង្គមឆ្ពោះទៅរកភាពល្អប្រសើរឡើងវិញឆ្លើយតបនឹងរឿងនេះអ្នកនាំពាក្យក្រសួងព័ត៌មានលោកមាសសុផាន់បកស្រាយថាបើសិនជាអ្នកសារព័ត៌មានឬបុគ្គលណាមួយប្រព្រឹត្តល្មើសច្បាប់គឺត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់ហើយសំណុំរឿងនេះជាឆន្ទានុសិទ្ធិរបស់តុលាការលោកថាការអនុវត្តច្បាប់របស់តុលាការក្នុងសំណុំរឿងព្រហ្មទណ្ឌលើអ្នកសារព័ត៌មានដែលប្រព្រឹត្តខុសច្បាប់ពុំមែនជាការគម្រាមកំហែងនិងបំផិតបំភ័យលើសេរីភាពសារព័ត៌មាននោះទេក
กระทรวงคือกระบวนการชันเตียนสตรบอสถาบันตลาดการได้เชี่ยวสถาบันไอเกรดนะมีแต่การโจร่วมอนุวัติตามมิติวิธีฉบับหนึ่งมิติวิธีระบบสถาบันเมียนสมาร์ตเกตโดยเจตลาการเต้ได้เชี่ยวดำน้องสายในขนมแก่สบายรักยติท้อติดตามพลังฉบับระบบแนวแบบปอนต์นักอ๋อระบบโลหิตสายตั้งแต่อาหารทานสลายเพียบซาปอร์มีในกัมพูชีไรบ้านเลือกสตุยก็ปัญไตท่านอนุนอมระบอบนี้ในใต้กลุ่มเรียมปราวิธีนักการฉบับเลือดเนื้อซาปอร์มิ้นหายเนื้อซาปอร์มิ้นที่จะรูปกับปงแต่จบได้กระดมในตลาดกาโดยซาใต้กาบอมเป็นวิจิตจีเวอร์ระบักลวนการปิดทางที่ดับบนเมกราโลในยุโรปไทยฮอนไซน์บันเลือกล้างขนมเล็กคัดพญาจูเนื้อซาปอร์มิ้นจีดอ่อนระจีดหาเนื้อซาปอร์มิ้นมวยจำนวนบ้านบอมเปลี่ยนฉบับหนึ่งมันกรุบวิจิตจีเวอร์หายปลาตู้ในที่จมรตีปราเกย์ป้าปอลสิกได้ถลายทนาเลือเนื้อซาปอร์มิ้นวิจิตจีเวอร์លោកហ៊ុនសែនអះអាងទៀតថាអ្នកសារព័ត៌មាននិងជនមួយចំនួនបានផ្សាយព័ត៌មានคล้ายៗបំពង់សភាពការញុះញង់និងបំពុលបរិយាកាសសង្គមដែលករណីទាំងនេះលោកនឹងមិនអត់អន់ឲ្យចេះដាច់ខាតអ្នកសារព័ត៌មានវិទ្យុសម្លេងសហរដ្ឋអាមេរិក VOA លោកសុននរិនមានប្រសាសន៍ថាសាររបស់នាយករដ្ឋមន្ត្រីរូបនេះជាការប្រមាថធ្ងន់ធ្ងរលើអ្នកសារព័ត៌មានលោកថាការប្រើក្រមប្រមទានអនុវត្តលើអ្នកសារព័ត៌មានគឺជាក្តីបារម្ភដ៏ធំមួយអាយនឹងប៉ះតង្កិចលើអ្នកសារព័ត៌មានដែលកំពុងតែបំពេញវិជ្ជាជីវៈបំរើប្រជាពលរដ្ឋស្មោះត្រង់ជាធម្មតានៅពេលដែលមានការប្រើប្រាស់ច្បាប់ដែលមិនសមរម្យទៅលើអ្នកសារព័ត៌មានមានការព្រួយបារម្ភថាអ្វីដែលកំពុងកើតឡើងនេះវាអាចកើតឡើងចំពោះយើងជាអ្នកសារព័ត៌មានដែលមានការគោរពវិជ្ជាជីវៈមានក្រមសីលធម៌ប៉ុន្តែអ្នកសារព័ត៌មានផ្សេងផ្សាយមកព័ត៌មានមិនត្រឹមត្រូវឬក៏ចំណុចណាមិនត្រឹមត្រូវនៃសាច់រឿងគឺការកែតម្រូវនេះជាការអនុវត្តល្អបំផុតហើយកាលពីដើមខែមេសាឆ្នាំ2020តុលាការបានកាត់ទោសអ្នកសារព័ត៌មានអនឡាញ TV Facebook លោកសវណ្ណរិទ្ធីឲ្យជាប់ពន្ធនាគារចំនួន18ខែដោយអនុវត្តទោសបាន5ខែនិង28ថ្ងៃហើយទោសនៅសល់ត្រូវព្យួរក្រោយពីអ្នកសារព័ត៌មានរូបនេះឆ្លងសម្ដីលោកហ៊ុនសែនមកបង្ហោះលើ Facebook របស់លោកថាបើអ្នករត់ម៉ូតូដុតខ្សែធនលោកម៉ូតូចាយសិនទៅរដ្ឋាភិបាលគ្មានលទ្ធភាពជួយនោះទេលោកហ៊ុនសែនប្រកាសថាលោកត្រូវតែប្តឹងអ្នកកសែតនៅពេលពួកគេឆ្លងសម្ដីលោកមិនអស់ដោយលោកបានលើកពីករណីលោកសវណ្ណរិទ្ធីជាឧទាហរណ៍ជាក់ស្ដែងអង្គការជាតិនិងអន្តរជាតិបានតម្លៃថាសេរីភាពសារព័ត៌មាននៅកម្ពុជាបានធ្លាក់ចុះជាលំដាប់ចាប់តាំងពីឆ្នាំ2017រហូតមកបន្ទាប់ពីរបបលហ៊ុនសែនបានបិទស្ថាប័នព័ត៌មានឯករាជ្យនិងប្រែកង់វិស័យមួយចំនួនចាប់ខ្លួនអតីតអ្នកយកព័ត៌មានអសិរ័យតាក់ទងនឹងអំពើចារកម្មចាប់ប្រកាន់និងបន្តទៀតទោសអ្នកកសែតពីបទញុះញង់ព្រមទាំងការរឹតបន្តឹងសេរីភាពបញ្ចេញមតិលើប្រព័ន្ធអ៊ីនធឺណិតជាដើមខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនជាជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានបញ្ចប់អ្នកស្រីមូសុខហួរអនុប្រធានគណៈបកសង្គ្រោះជាតិបានទៅដល់ប្រលានយន្តហោះទីក្រុង Los Angeles នៃរដ្ឋ California ហើយនៅព្រឹកប្រហៀមថ្ងៃសៅរ៍ទី16ខែមករានេះអ្នកស្រីនិងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិមួយចំនួននៅរង់ចាំឡើងយន្តហោះបន្តពីទីក្រុង Los Angeles តាមជើងហោះហើរ Singapore Airlines ឆ្ពោះទៅកាន់ប្រទេសសិង្ហបុរីថ្ងៃទី17មករាអ្នកស្រីនិងគណៈប្រតិភូនឹងធ្វើដំណើរបន្តពីប្រទេសសិង្ហបុរីទៅកម្ពុជាតែម្ដងលោកសំរងស៊ីស្នើឲ្យអង្គការសហប្រជាជាតិរៀបចំគណៈកម្មការអន្តរជាតិមួយដើម្បីបើកការស៊ើបអង្កេតចំពោះការសាងសង់សំណង់ដែលសង្ស័យថាជាមូលដ្ឋានសឹករបស់ប្រទេសចិននៅលើទឹកដីប្រទេសកម្ពុជាមន្ត្រីរដ្ឋាភិបាលថាការលើកឡើងរបស់មេបកប្រឆាំងនេះគឺគ្រាន់តែជាការលើកឡើងដែលធ្វើឲ្យគេចាប់អារម្មណ៍ប៉ុណ្ណោះហើយអន្តរជាតិគ្មានសិទ្ធិលូកលាន់កិច្ចការផ្ទៃក្នុងរបស់កម្ពុជាបានទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងទទួលស្គាល់ថាលោកនៅមិនទាន់ដឹងអំពីប្រសិទ្ធភាពពិតប្រាកដនៃវ៉ាក់សាំងចិនរួមទាំងវ៉ាក់សាំងប្រទេសដទៃទៀតក្នុងការការពារកុំឲ្យឆ្លងជំងឺ COVID-19 នោះនៅឡើយទេ
ក៏ប៉ុន្តែលោកប្រកាសដោយមិនអល់ឯងទទួលយកវ៉ាក់សាំងផ្ដល់ដោយរដ្ឋាភិបាលចិនចំនួនដល់ទៅ1លានដូសដើម្បីទុកចាក់ជូនប្រជាពលរដ្ឋខ្មែរប្រមាណ50ម៉ឺននាក់វ៉ាក់សាំងផ្ដល់ដោយចិននេះមានឈ្មោះថាវ៉ាក់សាំងស៊ីណូហ្វាមប៉ូលីសថៃបានឃុំខ្លួនពលករខ្មែរចំនួន11នាក់នៅខេត្តនារាធិវ៉ាត់នៅតំបន់ភូមិភាគខាងត្បូងប្រទេសថៃនៅគ្រាដែលពួកគេកំពុងលាក់ខ្លួននៅក្នុងផ្ទះមួយបន្ទាប់ពីមេខ្យល់បាននាំពួកគេមកពីប្រទេសម៉ាឡេស៊ីសារព័ត៌មានអនឡាញ Berna News ឲ្យដឹងថាពលករចំណាក់ស្រុកទាំង11នាក់នោះរួមមានបុរស7នាក់និងស្ត្រី2នាក់រួមទាំងក្មេងស្រី2នាក់ផងអាញាធរថៃបានធ្វើតេស្តរកជំងឺ COVID-19 និងបានដាក់ពួកគេឲ្យធ្វើចតាលីស័កចំនួន14ថ្ងៃមុននឹងបញ្ជូនត្រឡប់មកកម្ពុជាវិញសាច់ញាតិនិងមន្ត្រីសហជីពបន្តទាមទារយុត្តិធម៌សម្រាប់អតីតប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាលោកជាវិជាដែលត្រូវបានឃាតករបាញ់សម្លាប់ទាំងព្រឹកកាលពី17ឆ្នាំមុនមន្ត្រីរដ្ឋាភិបាលឆ្លើយតបថារដ្ឋាភិបាលអស់លទ្ធភាពស៊ើបអង្កេតសំណុំរឿងឃាតកម្មលោកជាវិជានេះហើយហើយជំរុញឲ្យអ្នកចង់បានយុត្តិធម៌ត្រូវស្វែងរកភស្តុតាងដាក់ជូនតុលាការដោយខ្លួនឯងវិញសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅកាត់ថាខេមបូជាអំពាវនាវឲ្យបញ្ឈប់ការយកប្រព័ន្ធតុលាការធ្វើទុកបុកម្នេញលើអ្នកសារព័ត៌មានដែលកំពុងបំពេញវិជ្ជាជីវៈរបស់ខ្លួនការអំពាវនាវនេះបន្ទាប់ពីខេមបូជារកឃើញថាក្រមព្រហ្មទណ្ឌនៅតែជាឧបករណ៍ច្បាប់ដ៏មានឥទ្ធិពលនៅក្នុងការកាត់ទោសអ្នកសារព័ត៌មាននៅកម្ពុជាចលនានាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងមកនេះបានឈានមកដល់ទីបញ្ចប់ហើយចា៎យើងខ្ញុំសូមជូនពរដល់លោកនាងកញ្ញាព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿង